បាទសូមលំអរកាយគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែក៏ដូចជាបងប្អូនយើងទាំងអស់គ្នាដែលនិយមចូលចិត្តលេងនៅឆ្នោតយួនក៏ដូចជាតាមដាននៅការឲ្យតម្រុយឆ្នោតយួនប្រចាំថ្ងៃនៅលើ Channel មីលៀបឆ្នោតយួនរបស់ខ្ញុំបាទ Admin ចឹងថ្ងៃនេះដែរមកចែកជូននៅតម្រុយសម្រាប់ថ្ងៃទី28ខែ2 2026ជូនពុកម៉ែបងប្អូនជាថ្មីទៀតហើយបាទអញ្ចឹងមុននឹងឈានចូលទៅដល់ការឲ្យតម្រុយសម្រាប់ថ្ងៃថ្មីណាថ្ងៃទី28យើងចូលទៅមើលនៅតម្រុយការពីម្សិលមិញណាឃើញតែបានចូលតិចតួចណាពុកម៉ែបងប្អូនយើងគឺយើងបានចូលច្រើនទេគេអញ្ចឹងកុំឲ្យខាតពេលយើងទៅមើលនៅតម្រុយផ្ទៀងផ្ទាត់ជាមួយនឹងលទ្ធផលទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ពីលេខម្សិលមិញ admin ឲ្យ41 49 62និង73ណាហើយសម្រាប់3លេខ admin ឲ្យ196គុណនិង473គុណនិងលេខអូ admin ឲ្យអូខ្ទង់40និងអូខ្ទង់60ណាអញ្ចឹងយើងទៅផ្ទៀងផ្ទាត់មើលណាជាមួយនឹងលទ្ធផលទាំងអស់គ្នាបាទចឹងលទ្ធផលសម្រាប់ម៉ោង4ថ្ងៃសុក្រគឺអាហូយើងនៅជាមួយគ្នាសម្រាប់ប៉ុស A និងប៉ុសហូពីលេខ9គុត3លេខ5 36បាទហើយសម្រាប់ប៉ុស B ពីលេខ74 3លេខ039ប៉ុស C ពីលេខ39 3លេខ7ខ្សែគុតណានិងចុងក្រោយប៉ុស D ពីលេខ79 3លេខ408 03ជាស្រ័យណាចឹងយើងឃើញថាតម្រុយរបស់យើងនៅម៉ោង6នេះគឺអត់បានចូលចំទេណាពុកម៉ែបងប្អូនយើងដោយសារតែបានធ្វើតាមឆាឆា admin ឲ្យ74ឲ្យ73ចេញ74ឲ្យ49ចេញ79ចឹងយើងខុសមួយលេខមួយលេខអត់បានចូលចំទេណាអត់បានចូលចំទេចឹង admin ក៏សូមជាស្រ័យទៅដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាសម្រាប់នៅម៉ោង4នេះគឺយើងអត់បានចូលទេណាចឹងយើងតទៅម៉ោង6បន្តទៀតចឹងសម្រាប់នៅម៉ោង6នេះពីលេខប៉ A គឺ57 42ណានិង39 13សម្រាប់ពីលេខគឺ247 554និង108សម្រាប់ប៉ុ B ពីលេខ13ពីលេខ3លេខ283និងប៉ុ C 83និង3លេខ132ណានិងចុងក្រោយប៉ុ D ពីលេខ13និង3លេខ328បាទចឹងឃើញថាលេខដែលចូលចំគឺ42ណាពុកម៉ែបងប្អូនកាលពីម្សិលមិញ admin តែងតែប្រាប់ពុកម៉ែបងប្អូនគឺ41យើងត្រូវលេងចុះមួយលេខឡើងមួយលេខចឹងយើងឡើងមួយលេខគឺចំ42តែម្ដងបាទចឹង39ក៏យើងឆាសមួយលេខដែរណា admin ឲ្យ49ចេញ39ទៀតហើយឆាសមួយលេខមួយលេខឲ្យ73ចេញ13ដល់កហ្មងណាពុកម៉ែបងប្អូនយើងចឹងសម្រាប់3លេខវិញគឺadmin ឲ្យ473ណាចេញ472វិញចេញ247ណាជាស្រ័យខុសមួយលេខណាខុសមួយលេខអញ្ចឹងសម្រាប់នៅម៉ោង6នេះគឺញ៉ាយើងចូលបានតែមួយគ្រាប់ទេណាចូលបានតែមួយគ្រាប់ទេគឺ42បាទអញ្ចឹងកុំឲ្យខាតពេលពុកម៉ែបងប្អូនយូរក្នុងការតាមដានយើងចូលទៅដល់ការឲ្យតម្រុយសម្រាប់ថ្ងៃថ្មីតែម្ដងបឹងអញ្ចឹង admin ក៏សូមបដូរថ្ងៃទីក៏ដូចជាលុបនៅតម្រុយការពីម្សិលមិញសិនណាបាទសម្រាប់ពុកម៉ែបងប្អូនដែលកំពុងតាមដានណាដែលមិនទាន់បានចុចជាក៏ដូចជាចុច like នៅលើវីដេអូតម្រុយរបស់ admin ក៏សូមជួយចុចម្នាក់មួយទៅណាចុចម្នាក់មួយទៅដើម្បីជាការងាយស្រួលក្នុងការតាមដានទៅការឲ្យតម្រុយប្រចាំថ្ងៃនៅលើ channel មីលៀបឆ្នោតយន្តរបស់ admin ណាអូខេតោះយើងទៅឲ្យតម្រុយសម្រាប់ថ្ងៃទី28តែម្ដងសម្រាប់ពីលេខ admin ឲ្យ63 69 85និង43ណានិង3លេខមានឲ្យ2គ្រាប់គឺ693គុណនិង854គុណណានិងលេខអូចុងក្រោយ admin ឲ្យ2ខ្ទង់គឺអូខ្ទង់6និងអូខ្ទង់8ណាអូខ្ទង់8បាទចឹងសម្រាប់តម្រុយនៅថ្ងៃទី28 admin ដាក់ជូនពុកម៉ែបងប្អូនប៉ុណ្ណឹងសង្ឃឹមថាពុកម៉ែបងប្អូនបានទស្សនាឲ្យបានឆ្លាញ់នៅតម្រុយរបស់ admin អាចយកទៅផ្សងសំណាងបានណាយកទៅផ្សងសំណាងបានចឹងសម្រាប់63 85កុំភ្លេចណាចុះមួយលេខឡើងមួយលេខហើយ69 43កុំភ្លេចគុណត្រឡប់ផងលេងគុណត្រឡប់ណាហើយសម្រាប់3លេខគឺពុកម៉ែបងប្អូនបើសិនជាយកទៅផ្សងសំណាងកុំភ្លេចគុណត្រឡប់ឲ្យ admin ផងណាគុណត្រឡប់ផងណាខ្លាចអត់បានចូលបាទនឹង60 គត់និង80គត់ណា អាចអស់ខ្ទង់ណាក៏បានដែរណា អាចអស់ខ្ទង់ណាបានតាមចិត្តស្រឡាញ់របស់ពុកម៉ែបងប្អូនទាំងអស់គ្នា។ បាទ អញ្ចឹង admin ក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនដែលតែងតែចុច like ក៏ដូចជាចុចជាវ ដែលតាមដានទស្សនានៅលើ channel របស់ admin ជូនពរយកលេខទៅផ្សងសំណាងបានចូលត្រូវទាំងអស់គ្នា ក៏ដូចជាជូនពរពុកម៉ែបងប្អូនរកទទួលទានមានបានតាណាមកណាប្រកបដោយសុខសុវត្ថិភាពទាំងអស់គ្នាណា។ ចឹង admin ក៏សូមគោរពលាពុកម៉ែបងប្អូនតែប៉ុណ្ណេះ យើងជួបគ្នានៅវីដេអូតម្រុយក្រោយៗទៀត។ បាន សូមអរគុណ សូមគោរពលា។